ូលមកកាន់វគ្គទី2នៃកិច្ចសម្ភាសន៍របស់យើងដដាយើងនឹងបង្ហាញជូនទស្សនិកជនតើសាច់រឿងនេះមានលក្ខណៈកំប្លែងសើចចុកពោះយ៉ាងណានឹងជួយជាមួយនឹងពួកគាត់ដូចតទៅចា៎ឥឡូវនេះសាកសួរបងជាបន្តតទៅជាមួយនឹងខ្សែភាពយន្តមួយរឿងនេះព្រោះថាយើងឃើញថាមានការកក្រើកក្នុងបណ្ដាសង្គម Facebook ឬជាប្រទេសកម្ពុជារបស់យើងទាំងមូលហើយហើយតើសាច់រឿងត្រុសត្រុសនេះយកមានតួអង្គណាសម្ដែងខ្លះហើយនឹងតួសំខាន់សំខាន់ក្នុងនោះគឺជាជនជាតិខ្មែរយ៉ាងឬមួយក៏បតទេបាទនៅក្នុងរឿងនេះតួសំខាន់សំខាន់តួខ្មែរមាន4នាក់ចាមានកញ្ញាទូសិលាជាមួយនឹងលោកឌីជេក្តិតហើយនឹងកញ្ញាទឹមរដ្ឋាជាមួយនឹងលោកងួនសបិននឹងតួបាទឯងទាំង2នាក់ធំៗនឹងបាទសំខាន់ក្នុងរឿងនេះហើយនឹងមានតួបរទេសដូចជា Skillman គឺជាតួបងធំហើយមករត់រត់មកពីអាមេរិកហើយនឹងតួបរទេស4-10នាក់ទៀតដែលសំខាន់សំខាន់បាទលោកលោកអាចធ្វើការនិយាយត្រួសត្រាសអំពីសាច់រឿងបានតើរឿងហ្នឹងរំលំយ៉ាងណាទៅបាទរបៀបយ៉ាងណាទៅបាទបាទហើយដែលខ្ញុំមកកើតរឿងនេះដែរដោយសារតើតិចទៀតចុងឆ្នាំនេះយើងនឹងចូលសមាហរណកម្មអាស៊ានបាទដូច្នេះខ្ញុំក៏គិតថានឹងផលិតរឿងមួយដែលអាចចាក់នៅក្នុងស្រុកបានហើយអាចយកទៅក្រៅស្រុកបានអញ្ចឹងក៏ខ្ញុំក៏កើតគំនិតថាយើងអត់ដូចដែរយកតួបរទេសមកលេងមួយតួខ្មែរទេអញ្ចឹងយើងក៏ចាប់ដើមគិតហើយក៏ចាប់ដើមសរសេរថាធ្វើរឿងមួយរឿងអកុកអាចវ៉ាដែលបត្យកលាពេលដែលវាមកភ្នំពេញវាត្រូវបានគេចាប់ហើយគេចាប់ហ្នឹងគេតាមចាប់ skillman ដែរបាទតួតម្រឋានហ្នឹងគាត់តួជាតួ SBI មកតាមចាប់តែចៃដន្យគឺចាប់តែអកុកអាចវ៉ាអត់ចាប់បានអត់ចាប់គាត់បានបាទគាត់ស្ដាប់ដំបូងទៅក៏សើចដែរទស្សនជនបាទអញ្ចឹងកុំភ្លេចបើចូលរួមទស្សនាបានច្រើនក៏កថ្ងៃទី24ខែមករានេះហើយបាទចា៎លោកសារ៉ាខ្ញុំសូមកាត់មួយដោយសារតែការប្រមូលគឺជានេះខ្ញុំបានមើលនៅ trailer តិចហ្នឹងគឺមានវគ្គមួយរបស់កញ្ញាទុសិលៈគាត់បានដូចពេលដែលមានប៉ូលីសចាប់អគុកច្បាស់ហើយគាត់ក៏បានប្រាប់មកម្ដាយថាអ្នកមីងកូនបានត្រូវប៉ូលីសចាប់ហើយអញ្ចឹងទៅសូមអញ្ជើញទៅប៉ុស្តិ៍ប៉ូលីសមើលកូនចឹងអ្នកមីងឆ្លើយថាថាម៉េចដឹងអីដែរដល់ពេលចាដល់ពេលដែរកញ្ញាទូសិលាកូនចាស់ថាអេមកដូចម៉ែខ្ញុំទេមិនទៅមើលអត់ទេនេះគ្រាន់តែជាការនាំពាក្យបបលិសទេថាអូវាគឺជាផ្លាច់ហើយសំការនិយាយគឺដូចជាអារម្មណ៍ពិតរបស់នៅក្នុងសាច់រឿងដូចជាក្រៅអញ្ចឹងមកទៅលក្ខណៈផ្លាច់មែនតើបាទចាំមិនច្បាស់សំជួយទស្សនាខ្ញុំអាចសូមបន្តសំនួរជាបន្តទៀតបាទទៅលោកចាំវ៉ាងខ្ញុំអាចសួរតើតើជាងនេះថារឿងនេះមានការអញ្ជើញចូលរួមសម្ដែងពីតារាបរទេសនិងតារាខ្មែររបស់យើងតើលោកមានផលលំបាកអ្វីខ្លះក្នុងការផលិតនឹងព្រោះថាភាសានឹងមួយហើយបាទទី2ការដឹកនាំរឿងតើលំបាកយ៉ាងម៉េចខ្លះទៅតងជាមួយនឹងការដឹកនាំរឿងដែលមានការមិច្ចរបល់បញ្ចុះនេះចំពោះជាតិសាសន៍ចឹងបាទបញ្ហាច្រើនណាស់ដូចថាភាសាអង់គ្លេសខ្ញុំក៏វាមិនអាចប្រើបានច្បាស់ល្អដែរតែដោយសារពួកគាត់គឺជាគ្រូកីឡាដែលគាត់បង្ហាត់នៅ Start Olympic អញ្ចឹងទៅគាត់អាចយល់ពីអារម្មណ៍ខ្មែរអញ្ចឹងយើងគាត់តែនិយាយតិចៗថាអូនឯងលេងចេះគាត់យល់ហើយនិយាយទៅពួកគាត់សម្ដែងបានល្អតួពួកគាត់4-10នាក់ដែលយើងរើសមកហ្នឹងគឺគាត់សម្ដែងបានល្អចាមើលទៅគាត់មានដូចថាគាត់ឆ្លាញ់នៅក្នុងវិស័យខ្សែភាពយន្តហើយគាត់បានអាចចូលគ្នាជាមួយនឹងកម្ពុជាយើងបានប្រទេសខ្មែររបស់យើងបានមើលទៅការសម្ដែងរបស់គាត់សម្បីទៅក្នុងនេះហ្នឹងគឺនេះខ្ញុំសរសើរទៀតសរសើរតាបើសិនជាមិនឥឡូវថាមិនមែនជាពិធីការនេះទេជាប្រជាជនខ្មែរមួយដែរនេះខ្ញុំមើលទស្សនាទៅអាខ្សែភាពយន្តហ្នឹងគឺល្អមើលមែនតើអាខ្សែភាពយន្តជាងមុនណាចាំមើលទៅថាវាចង់មើលមែនតើចាំឲ្យដល់ថ្ងៃនឹងឆាប់ឆាប់អញ្ចឹងណាព្រោះថាគាត់តែគេងមើល trailer គាត់ថាលោកឯងសំអត់បានយប់លឿនថ្ងៃលឿនចាឲ្យដល់ថ្ងៃបញ្ចាំងមែនតើចា
អរគុណខ្ញុំបាទចង់សួរសំណួរទៅលោកអាចារ្យវាងមួយសំណួរបន្ថែមទៀតអឺយើងឃើញថារឿងនេះគឺលោកមានបទពិសោធន៍ច្រើនមកហើយទាំងរឿងខ្មោចជាជ្វាទាំងរឿងផ្ទះខ្មោចទិញនិងរឿងផ្សេងៗជាច្រើនផ្សេងរឿងអព្រឹងមកហើយបាទក៏ស្នើឲ្យបងលោកដែរអឺដល់ឡាយរឿងថ្មីអាកកអាចារ្យវាងនេះថាតើគុណសម្បត្តិក៏ដូចជាចំណុចខ្លាំងរបស់រឿងនេះតើជាអ្វីទៅបាទអឺអាកកអាចារ្យវាងរឿងនេះគាត់នៅចំណងជើងគឺយើងចង់និយាយថាជាចំណងជើងស្រែកកអាចារ្យវាងអ្នកមកពីស្រែអញ្ចឹងយើងចង់ឲ្យគេមុនដំបូងយើងគិតថាអាកុកអាចារ្យវាងអូចាបាទបាទក្រោយមកឆ្លងទៅរួងគាត់ថាពាក្យហ្នឹងអាចរស់ទៅអញ្ចឹងទៅក៏កែមកអាកុកអាចារ្យវាងប៉ុន្តែបងប្អូននៅច្រឡំថាអាកុកអាចារ្យវាងពួកសាច់យើងហ្នឹងអាកុកអាចារ្យវាងអាកុកអាចារ្យវាងហ្នឹងគឺវាប្រតិកគ្នាបាទពួកយើងបានគិតរួចហើយថាវាប្រតិកគ្នាហើយមានចំណុចពិសេសច្រើនដោយសាររឿងនេះយើងមានកម្រិតថ្មីដោយសារយើងយកពួកតួបរទេសមកលេងកំ pl ែងជាមួយនឹងតួខ្មែរហើយសាច់រឿងទាំងនោះគឺមិនមែនថាសើចសើចហើយចេញទៅវិញពួកគាត់អត់បានអីទេបានន័យថាកំ pl ែងសើចហើយគឺទទួលបានការអប់រំអានេះថារឿងនេះគឺក្រោយពីអ្នកទស្សនាចប់ហើយគឺគាត់ត្រឡប់ទៅវិញគឺគាត់នឹងទទួលការអប់រំខ្ពស់មួយត្រឡប់ទៅវិញចា៎បាទចាចំពោះខ្សែភាពយន្តនេះនេះខ្ញុំសង្កេតឃើញថាមានតួបរទេសចូលរួមច្រើនអញ្ចឹងក្នុងការចំណាយចំណូលក្នុងខ្សែភាពយន្តនេះដោយសារតែជនជាតិបរទេសដូចជនជាតិខ្មែររបស់យើងទេក្នុងការចំណាយចំណូលឬមួយក៏ចាយវាយហ្នឹងគឺយើងពិបាកឯងក្នុងការដែលឲ្យតម្លៃទៅគាត់ហើយមានគាត់មានតថ្លៃឬមួយក៏ថាតម្លៃគឺស្មើនឹងតួខ្មែររបស់យើងទេបាទតម្លៃយើងលើកតម្កើងពួកគាត់ដែរដោយសារយើងប្រៀបធៀបតម្លៃយើងត្រូវប្រៀបធៀបថាគាត់មួយថ្ងៃគាត់ធ្វើការកន្លែងគាត់បានប៉ុន្មានគាត់មកយើងគាត់ត្រូវអត់បានធ្វើការឡើងគាត់អញ្ចឹងយើងវិភាគហើយយើងឲ្យតម្លៃមួយដែលសមរម្យឲ្យគាត់ស្នាក់នៅស្ថានភាពដើម្បីកុំឲ្យមានបញ្ហាថតចប់ពិបាករកគាត់អីចឹងណាហើយគាត់ពិបាកស្គាល់ផ្លូវស្រុកខ្មែរបាក់ណាត់អីចឹងទៅគឺចប់សាច់រឿងបានឲ្យគាត់ត្រឡប់ទៅផ្ទះវិញបាទអរគុណលោកច្បាស់សូមបង្ហាញសំណួរទៅកាន់ Mr. Skillman បាទ you are a footballer right yeah so how do you difficult with acting in the movie between Khmer star and you well it's not សម្រាប់ការសម្ដែងក៏មានការពិបាកមួយដែរពួកឯងពួកខ្ញុំនៅមុខកាមេរ៉ាលើកដំបូងខ្លួនឯងអញ្ចឹងធ្វើឲ្យខ្ញុំមានការពិបាកបន្តិចប៉ុន្តែខ្ញុំចូលចិត្តនឹងការសម្ដែងនៅក្នុងខ្សែភាពយន្តមួយនេះហើយគិតថានឹងអាចធ្វើបានល្អគ្រប់ចំណុចតែម្ដងឥឡូវខ្ញុំបង្វាយសំណួរមកកាន់លោកចាងវាងវិញយើងឃើញថាខ្សែភាពយន្តថ្មីនេះនឹងចាប់បញ្ចាំងថ្ងៃទី24ខែមករាហើយបើយើងមើលទស្សនា trailer ទៅក៏មានការគ្រប់គ្រងច្រើនយ៉ាងខ្លាំងដឡៃបើសម្រាប់ឱកាសថ្មីទៀតបើសិនជារឿងនេះបើមានការគ្រប់គ្រងច្រើនឬមួយក៏មិនមានការគ្រប់គ្រងឧទាហរណ៍តើតើលោកនឹងមានគម្រោងនឹងផលិតខ្សែភាពយន្តថ្មីបន្ថែមទៀតទេបាទចំពោះទឹកចិត្តអ្នកផលិតជាទៅខ្ញុំនៅក្នុងសិល្បៈនេះ10ឆ្នាំជាងហើយពេលដែលចូលនៅក្នុងសិល្បៈនេះគឺបានតាំងចិត្តថាមិនទៅណាទេមិនដល់ក្រោយទេគឺទៅមុខអញ្ចឹងបានន័យថាទោះបីជាអ្នកគ្រប់គ្រងតិចក៏ដោយច្រើនក៏ដោយគឺយើងនឹងមានគម្រោងផលិតបន្តឆ្នាំក្រោយយើងនឹងធ្វើអីគឺយើងបានគិតរួចហើយប៉ុន្តែឧទាហរណ៍ថាប្រសិនជារឿងនេះជោគជ័យខ្ញុំនឹងមានគម្រោងមួយរឿងទៀតទៅថតនៅសិង្ហបុរីតែម្ដងអូហូបាទក្រៅប្រទេសតែម្ដងនេះខ្ញុំតនេះណេចាស់បាទសុំសុំកាត់ទីគាត់បកកាយសំដែងបើលោកចាំបាទលើសំដែងទៅមាត់បើមាត់ស្អាតនឹងបើមាត់ស្អាតសំដែងបាទចាអានោះទៅខាងក្រោយតើចាពពុះថាខ្សែភាពយន្តរបស់លោកនេះខ្ញុំតែចាប់អារម្មណ៍ហើយយើងតែតែសម័យខ្លះៗថាមិនសិនបានថតនឹង
យ៉ាងម៉េចទេប៉ុន្តែចាំមើលពេលសិនបាទចាទូជួនបាទនេះជាលក្ខណៈសុំបាទសុំតែម្ដងណាបាទសុំសុំសុំដាក់មីក្រូតែម្ដងចាបាទអរគុណអឺខ្សែបញ្ជារឿងក្រោយបើសិនជាមានការ control របស់សំដែងនៅទៅក្រៅប្រទេសតែម្ដងអឺតើតើចិត្តរបស់លោកផ្ទាល់គឺថាអាចនឹងមានការជោគជ័យទេព្រោះថានៅក្នុងស្រុកយើងចំណាយប៉ុណ្ណឹងទៅហើយចាត់ទ្រាំយើងចេញទៅថតនៅក្រៅប្រទេសថាតើការចំណាយរបស់លោកនឹងមានខ្ទង់សម្រាប់ចំណាយដែរទេបាទអឺដូចខ្ញុំនិយាយអញ្ចឹងខ្ញុំនិយាយថាបើសិនជារឿងនេះជោគជ័យយើងនឹងរកដៃគូវិនិយោគថែមបើសិនជាទោះបីជាបានតែដើមអីក៏ដោយក៏យើងអាចទៅមុខបានដែរកុំឲ្យតែយើងវាតាក់ទៅវាស្ងាត់ប៉ុន្តែខ្ញុំជឿជាក់ថាទស្សនវិជ្ជាប្រកាសជាគមត្រូលព្រោះនេះរឿងថ្មីប្លែកដែលពួកគាត់អាចបានមើលនិយាយទៅគឺជារសជាតិមួយដែលគាត់អាចបានភ្លក់អញ្ចឹងចង់ឲ្យពួកគាត់មកស្រាកភ្លក់រសជាតិនឹងទាំងអស់គ្នាពិសេសមែនតើហើយយើងគ្រាន់តែតេសជាមួយនឹងសំណួរខ្លះខ្លះបងប្អូនជាពលរដ្ឋក៏ដូចជានៅតាមបណ្ដាខេត្តក៏គាត់មានអារម្មណ៍ថាយើងពិសេសគឺអ្នកតាមបណ្ដាខេត្តហ្នឹងពួកថារោងកុនរបស់យើងនៅក្នុងប្រទេសកម្ពុជាមានតែខេត្តមួយចំនួនទេអញ្ចឹងតែខេត្តមួយចំនួនទៀតគាត់ទៅពេលទៅមើលក្នុង trailer អីចឹងឬមួយដឹងថាអង្គគេនឹងបញ្ចាំងបងស្រីនេះខ្ញុំនិយាយឲ្យច្បាស់ហ្មងគាត់មានអ្នកខ្លះគាត់ទិញសំបុត្រឡានជិះមកដល់ភ្នំពេញហ្នឹងគឺដើម្បីមើលកុននៅក្នុងទីក្រុងភ្នំពេញដោយសារតែនៅខេត្តហ្នឹងគឺអត់មានរោងកុនទេអញ្ចឹងទៅគាត់គ្រប់ត្រមែនតើហើយតម្រាំតែរឿងនេះកំពុងតែក្រាក់មែនតើហើយក៏ជំរាបជូនដល់ទស្សនិកជនដែរហើយនៅក្នុងខ្សែភាពយន្តនេះយើងឃើញថាមានការចាប់អារម្មណ៍អញ្ចឹងសូមឲ្យបងប្អូនជាប្រវត្តិខ្មែររបស់យើងគឺគ្រប់ត្រពេញទំហឹងតែម្ដងដើម្បីឲ្យចាផលិតកររបស់យើងគឺគាត់មានកម្លាំងចិត្តចាមានកម្លាំងចិត្តក្នុងការផលិតរឿងនីមួយនីមួយចាបាទសូមគោរពអញ្ជើញចូលរួមទស្សនាបានច្រើនកកបាទគឺនៅឯរោងកុនបាទច្រើនកន្លែងណាស់មិនចាំស្ទើរតែគ្រប់រោងកុនណាស់មែនទេបាទអញ្ចឹងសូមជួយទស្សនាបានច្រើនកកបាទគឺថ្ងៃទី24បាទខែធ្នូខាងមុខនេះបាទរឿងអាកុកអាច្រវ៉ានឹងធ្វើការចាក់បញ្ចាំងជាផ្លូវការហើយដោយសារពីវិធីកម្មរបស់យើងខ្លីខ្ញុំបាទមានសំណួរចុងក្រោយដើម្បីសួរទៅកាន់លោកចាំងវ៉ាងថាតើលោកមានពាក្យពេចន៍អ្វីដើម្បីជាការផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋរបស់យើងនៅក្នុងទស្សនាក៏ដូចជាការសារជាសារដើម្បីធ្វើការក្រានរំលឹកដាស់តឿនដល់ប្រតិកម្មរដ្ឋទៀតក្នុងការផលិតរឿងខ្មែររបស់យើងបន្ថែមទៀតដើម្បីលើកស្ទួយវិស័យសិល្បៈភាពយន្តរបស់ខ្មែរយើងបាទបាទជាចុងក្រោយនេះខ្ញុំសូមអំពាវនាវដល់បងប្អូនប្រជាជនខ្មែរទាំងអស់សូមអញ្ជើញមកគាំទ្រខ្សែភាពយន្តខ្មែរចង់និយាយថាខ្សែភាពយន្តខ្មែរកំពុងតែដើរទៅមុខហើយផលិតករទាំងអស់ក៏កំពុងតែខំប្រឹងប៉ុន្តែគាត់ថាមានអ្នកខ្លះគាត់ធ្វើមិនបានល្អអានោះយើងក៏មិនអាចវាកាត់វាបញ្ហាថាផលិតករទាំងអស់ធ្វើមិនបានល្អទេដូចជាខ្ញុំបាទអញ្ចឹងខ្ញុំបានធ្វើតាំងពីរឿងផ្ទះខ្មោចទិញមកដើមជ័យជ្វានិយាយទៅអ្នកដែលធ្លាប់បានមកមើលរឿងរបស់ខ្ញុំគឺគាត់ទទួលស្គាល់ដូច្នេះខ្ញុំសង្ឃឹមថារឿងអកកជាវាគឺជារសជាតិថ្មីដែលពួកគាត់គួរតែមកភ្លក់សាកមើលទាំងអស់គ្នាហើយខ្ញុំហ៊ាននិយាយថាបើមិនសើចមិនយកលុយបាទហើយក៏ខ្ញុំក៏សូមសន្និពោដល់អ៊ំពូមីងចាស់ចាស់ដែលគាត់ពីមុនគាត់តែងតែគ្រប់គ្រងវិស័យភាពយន្តខ្មែរហើយក្រោយមកក៏គាត់ខកខានគាត់ឈប់ជឿជាក់លើវិស័យភាពយន្តខ្មែរគាត់ឈប់ទៅមើលអញ្ចឹងសូមឲ្យគាត់ត្រឡប់មកវិញមកសាកមើលហើយទីមួយទៀតប្រហែលជាគាត់គិតថារោងកុនទំនើបសម្រាប់តែយុវវ័យខ្ញុំសូមឲ្យពួកគាត់កុំគិតយកច្រឡំថាពួកអត់ហ៊ានទៅរោងកុនទំនើបសម្រាប់ពួកស្ទាពួកយុវវ័យចោលគាត់គិតថារោងកុនទំនើបគឺដូចតែរោងកុនចំនួនមុនឲ្យគាត់មកតរងជួមើលនៅរោងកុនគរីរមអីអញ្ចឹងឲ្យគាត់មកសាកមើលរោងកុនទំនើបមិនសិនតជាក់ហើយរោងគេស្អាតអញ្ចឹងគាត់ចូលមកមើលកុនគឺគាត់មានផាសុកភាពហើយមើលសុបាយសើចបាទកូពីមុនឆ្ងាយ
សេមែនតើហើយយើងគិតថាបងប្អូនប្រជាពលរដ្ឋមួយចំនួនក៏គាត់ដូចលោកបាននិយាយអញ្ចឹងថាជួនកាលទៅសុបិនតម៉ាក់ខ្ញុំគាត់ពេលទៅចង់ឡើងមើលកុនគាត់ថាអរងកុនគេឲ្យចាស់ចាស់ចូលមើលអត់ចាតាមពិតទៅបានគ្រប់វ័យទាំងអស់តែម្ដងនេះខ្ញុំអាសាពេលដែលគាត់ទៅនៃពីការងារអញ្ចឹងហៅគាត់មកមើលអញ្ជើញគាត់មកពីខេត្តព្រោះថាយើងនៅខេត្តអញ្ចឹងឲ្យមកដល់រងកុននៅស្រុកខ្មែរធ្លាប់បានមើលកុនខ្មែរមករយៈក្រោយនោះគឺមានការឡើងខ្ពស់ហើយអ្វីដែលសំខាន់នោះគឺមានការគ្រប់តទោះបីជានៅខ្សែភាពយន្តនៅក្នុងកញ្ចក់ទូរទស្សន៍ដែលបានបញ្ចាំងនោះគឺមានការរៀងផ្លែកចុះប៉ុន្តែនៅតាមបណ្ដារងកុនគឺឡើងI have a lot of questions to you, Mr. Skirman. Okay. Do you have something you want to talk to your friend? Avoid ខ្ញុំចង់និយាយគឺខ្ញុំចង់និយាយទៅមិត្តភក្តិរបស់ខ្ញុំចូលមកទស្សនាជាមួយនឹងរឿងអកកច្បាប់នៅថ្ងៃទី24ហើយខ្សែភាពយន្តដែលបានចាក់បញ្ចាំងនៅរោងកុនគឺជាខ្សែភាពយន្តមួយដែលកំ plaign ហើយមិត្តភក្តិអស់នេះកុំភ្លេចបើជួបនេះនៅថ្ងៃទី24ខាងមុខនេះតែម្ដងគ្រប់រោងកុនទាំងអស់សេចក្ដីសម្បត្តិអរគុណច្រើនបាទលោកហុយយ៉េលេងដែលបានផ្ដល់កិត្តិយសនៅកម្មវិធីរបស់យើងសម្រាប់ថ្ងៃនេះលោកអ្នកជាទីគោរពជាទីមេត្រីដូចជាយើងបានបញ្ជាក់ជូនសូមកុំភ្លេចបើចូលរួមទស្សនានិងគាំទ្របានច្រើនកកនៅរឿងខ្មែររបស់យើងដែលមានចំណងជើងថាអាកកអាចរវ៉ានឹងចាក់បញ្ចាំងនៅថ្ងៃទី24ខែមករានេះហើយបាទអរគុណដែលបានទស្សនាកម្មវិធីរបស់យើងតាំងពីដើមដល់ទីបញ្ចប់យើងខ្ញុំទាំងពីរអ្នកក៏សូមអរគុណកុំភ្លេចទស្សនាជាមួយនឹងកម្មវិធីសិល្បៈកំសាន្តប្រចាំសប្តាហ៍ពេលរាល់ថ្ងៃសៅរ៍វេលាម៉ោង11ដល់ 11:30 នាទីហើយយើងក៏មានការផ្សាយជូនទស្សនិកជននៅពេលរាត្រីដែលផ្សាយសារឡើងវិញហើយពិសេសនោះយើងកុំភ្លេចនៅថ្ងៃស្អែកនេះលោកអ្នកនឹងបានជួបជាមួយនឹងកម្ពុជាតន្ត្រី KFP ដែលមានសិល្បករសិល្បៈការនីចូលរួមយ៉ាងច្រើនកកហើយនិយាយថាធ្វើឲ្យកម្មវិធីនោះគឺសប្បាយរីករាយដែរចា៎សប្តាហ៍នេះបើគឺជួបជាមួយនឹងលោកកែវិស្នាលោកកែវិស្នាផ្ដល់វត្តមានក្នុងកម្មវិធីរបស់យើងបាទលោកអ្នកទីក្រុមទីមេត្រីពេលនេះខ្ញុំបាទរួមជាមួយនឹងតារាកញ្ញាសូមអរគុណនិងសូមគោរពលាផងដែរបាទ